មនុស្សប្រុសជួបគ្នានិយាយរឿងស្រី36 38 ឬក៏40 170 ឬក៏160 ស្អីគេ170 160ស្អីគេ អាកម្ពស់តិចក៏ដល់ណាយ ណែមនុស្សស្រីតតែ170សំជាមួយឯង អាស្អីអាកម្ពស់1ម៉ែត្រដីរកស្រីសិតតែ170 ណែហើយពីនេះឯងអត់ខ្លាចប្រពន្ធសោះហ្មងហ៎ ណែប្រពន្ធណាឯងឲ្យឈប់គឺឲ្យអង្គុយគឺឈរ ហ៎ ច្រឡំឲ្យអង្គុយគឺអង្គុយឲ្យឈរគឺឈរ ឯងចង់កោអត់មានចេញការីអីណាទេអានាង ជីវិតឯងសັບដោយទឹកទលេដែលស្គាល់ហើយភ្នំបង្គោស្គាល់តែផ្លូវលបឿននៅកំពង់សោមអត់ទោះបីជាផ្លូវត្រង់ឬក៏ផ្លូវកោងបានតែមើលទៅមុខភឿនអើយនេះឲ្យប្រពន្ធអញ មនុស្សប្រុសរស់ក្រោមបារមីស្រីហ្នឹងគេហៅថាស្អីវិញ យី អើ ព្រឹកចេញប្រលប់ចូលមិនបាច់ខ្វល់ពីអ្នកផ្ទះអីទេមិនដឹងថារាល់ថ្ងៃហ្នឹងឯងទុកខ្ញុំជាប្រពន្ធឬក៏ជាអ្នកបម្រើឯនេះហើយវេទនាតែរឿងប្តីហ្នឹងតាមចិត្តក្តៅចង់តើ ចង់តើអី ចង់សួរថាមួយថ្ងៃមួយថ្ងៃហ្នឹងមានចាត់ទុកខ្ញុំជាប្រពន្ធអត់ហ៎ មិននិយាយចឹងពុនសម្លាញ់ប្រពន្ធបងមានតែមួយមួយមួយ តែស្រីមានច្រើនមែន ត្រូវហើយបងចង់និយាយថាស្រីនៅក្នុងអอฟហ្វិសរបស់បងមានច្រើន ឲ្យច្បាស់ជាមួយខ្ញុំតិចជាមួយអ្នកណាមិនដឹងទេតែជាមួយស្មីមួយចង់មន់ស្រុកមន់វត្តមន់ស្រែអីក៏ដោយចុងក្រោយវាคล้ายទៅជាមន់ស្លទាំងអស់ហ្នឹង ហើយកាចម៉េចរៀនតាមណាគេ ស្មីខ្ញុំចេះខ្លួនឯងតា ណែសេសេជប់គ្នាមានដំណងមួយហាមនិយាយដើមប្តីអូនឯងធ្វើកាចមិនសមដូចគេទេពេលតនេគួរតែមើលសភៅច្បាប់ស្រីទៅក៏ឡបានជួយប្តីឲ្យមានស្រីសួស្តីមានហងសុយខ្លះ ហើយចង់ងាយហ្នឹងមកផ្ទះវិញមកម៉ាន ចម្លើយដែរដែរថាប្តីទៅធ្វើការមិនទៅដើរលេងទេអញ្ចឹងកុំសួរដែរដែរ តែ តែស្គាល់ឯអូនកុំចាំប្តីមកពីធ្វើការដូចចាំម៉ែមកពីសាមើលបាយបាយអាមី អាមីណាគេអាមីហ្នឹង អើបងហាស្មីអូននេះស្ដាប់ច្រឡំហ្នឹងណាបាយបាយ មានពិរុទ្ធច្បាស់ត្មងតោះនិយាយដើមប្តី ណែកុំនិយាយដើមប្តីយ៉ាត់អាប់រិស័យ រិស័យក្បាលឯងអីនៅលើមាត់ប្រពន្ធហ្នឹងណែកុំទៅជឿឲ្យសោះហោះ បើមិនជឿកុំប្រមាថឲ្យសោះប្តីដូចជាឪពុកម៉ែគ្នាផ្ដាំគ្នាត្មងឲ្យតំណងជាមួយប្តីមួយហាមកន្លងជើងប្តីហាមវៃក្បាលប្តីពីរហាមជេរប្តីហាមនិយាយដើមប្តីហាមតាមដានប្តី3ស្អីៗយើងណាមានថ្ងៃមានខែអញ្ចឹងហើយកុំយកសរងយកអីហ្នឹងយកទៅច្បោកច្បល់ជាមួយក្អាប្តីឲ្យសោះប្រយ័ត្នអាប់រិស័យវើយ ស្អីទេអញ្ចឹងយើងឲ្យរហ័សសម្រៀមឯងថានាងកលកេសីស្រីគ្រប់លក្ខតែតិចទៀតប្តីលក្ខគ្រប់ស្រីឯងបានស្រីដឹងថាទឹកភ្នែកជុតក្បាលជង្គង់ អញ្ចឹងហ៎អូយបងក្ដុំពីតើកេសីខុសអីទៅបានជាបងយកកាកិលេសនោះមកបញ្ឈឺចិត្តស្រីយ៉ាងដូចនេះ បានហើយឈប់លេងនិយាយពីរឿងប្តីវិញយប់មិញប្តីឯងមានទៅជួបភ្ញៀវអត់ហើយមកផ្ទះវិញម៉ោងប្រហែល សួរណាគេ សួរតែទាំងពីរហ្នឹង យប់មិញហ៎យប់មិញប្តីគ្នាមកដល់ផ្ទះម៉ោង2ជប់សិនទៅតែមកពីណាចូលការ៉ាអូខេមែនហើយមានអោបពីអូនណែអត់ លុយបាត់មាត់ អត់យកឯងគូតែ យកតដែរវិញហ្នឹងបាត់មាត់នៅឲ្យស្ងៀមហ៎ក្លិនម៉ងតលអត់មានក្លិនស្រែឯងថាគិះជួយបានជួយបានមែនណាមាត់អត់មានក្លិនស្រែឯណាតែអាវមានក្លិនផ្កាក្លិនទាំងអស់មនុស្សស្រីប្រាប់ណាគឺខ្ញុំច្បាស់ហើយប្រកាសណាស់នៅដីក្រៅហ្នឹងឯងខ្ញុំខ្ពើមយើងណាអូនណាអូនឲ្យរៀងលើក្រោយអញ្ចឹងត្រូវហើយថៃប្តីឯងត្រូវអីគេត្រូវក្តាប់ដៃហ្នឹងហើយមិនបានចឹងយប់មិញមកផ្ទះវិញស្វឹងខ្លាំងហើយគេងតតឹងតែឈ្មោះថាម៉ៃអាម៉ៃម៉ៃអាម៉ៃអាម៉ៃអាម៉ៃអូយដូចថត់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 បាច់អត់ថៃនោះកាន់ថៃស៊ីក្តាប់ដៃរបស់ប្រពន្ធហ្នឹងហេធ្ងន់មែនវ៉ៃបើឯងវិញសុំចិត្តដេកមកខំមិនខ្ចីទៅដេកជាមួយអ្នកណាទេវ៉ៃសុំទោសហើយស្ងាប់ហ៎ស្ងាប់ធំហ៎អើយបើមកឲ្យស្ងាប់មិនបើមុខខាំម្លឹងម្លឹងណែចូលខីមួយមករត់អាបានហេឈប់មើលបុតណែមុខដូចស្រស់ស្រាយហើយសម្ដីក្លាហានទៀតណែប្រពន្ធអត់ចាប់បានទេយមិញចាប់ស្អីបើយើងមិនខុសផងហ៎ 2 AM in អាភឿនអត់អីទៀតណែចង់ម៉ោង2ម៉ោង3ចូលក៏វាមិនស្អីដែរប្តីប្រពន្ធមានអីក្រៅពីភាពស្មោះត្រង់វ៉ៃអើយមនុស្សធំធំអស់ហើយចង់ទៅណាមកណាគេមិនថាដែរទៅលោឡាទៅអីមកចុងក្រោយដេកអោបគ្នាដែរហ្នឹងតែយើងជាប្តីក៏គួរតែចេះលួងគេតិចទៅចេះតែសើនតិចទៅថាបបរណាអីចេះមិនឆ្ងាញ់ណាលួងមែនលួងមានមនុស្សស្អីណាដែលសប្បាយចិត្តមកអង្គុយចាំប្តីរហូតដល់ម៉ោង2 3ភ្លឺអញ្ចឹងណាបើមិនលួងប្រពន្ធឲ្យលួងណាគេវហាបានណាណាជាងជូរកលៀងទៀតបងហ៎សួរតិចម៉ែរាល់ថ្ងៃនឹងហត់អត់អោបស្អីខាងក្រៅអញ្ចឹងហត់អញ្ចឹងហ៎រឿងអីថាមិនហត់បើសណ្ដានប្រុសក្បត់ម្នាក់ហ្នឹងបើទោះបីជាទៅដល់ណាក៏នៅនឹកប្រពន្ធនៅផ្ទះដែរហ្នឹងអាសុខសុខភូមិបីប្រពន្ធឯងសោះណែបានបានឈប់រំលឹករឿងហ្នឹងណែខែថ្ងៃសុកហ្នឹងគិតទៅណាមានទៅណាណែអូនថ្ងៃសុកហ្នឹងបងប្រាក់ខែខាងពុនដាហ្នឹងគាត់ណាត់ពួកយើងជួបគ្នាពេលល្ងាចមិនបងឯងមិនដឹងអើយពួកម៉ែមិនដឹងម៉ែអ្នកណាត់គាត់ហ្នឹងណែមកធំហ៎ទៅដឹងហើយធ្វើការចែកខ្សែនេះប៉ុណ្ណាគេបើមើលលោកឯងដឹងហេខេនយើងវត្តដល់កម្មមកមិនដឹងអញដឹងតែរឿងមិនអញនេះអូនញ៉ាំអីអូដល់បងស្ទើក្រែមថែមក្រែមទីមើល បងហេទាំងអស់ហេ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 កណ្ដាលជួបភ្ញៀវហើយហើយណាភ្ញៀវណាភ្ញៀវអេចាំអីពិសីនេះមិនភ្ញៀវអីបើឯងមិនធ្វើអញ្ចឹងទេពួកម៉ែឯងមិនមកយូរស្អីអាឡែមក៏មកដែរអាដាវក៏មកដែរអាស្បៃក៏មកដែរហើយណាគេមកមកខ្ញុំណែនាំមកតែបងវុតប្រាប់ថាឲ្យនាំមក surprise អើយយឺណាយប្រពន្ធឯងគេឈ្នះរង្វាន់កក្រាក់មេឃនៅក្រោមក្រវិលកំប៉ុងដោយគ្រាន់តែពិសាឃីស